ធានតោបន្ថាយតថាគតាសតេសបារមីយតេសោបបារមីយតេសបរមន្តបារមីយបញ្ចមហាបរិច្ចកេតេសោចរិយាបញ្ចមបវេកាភិវេកន្តំជាតំអភិណង្គមនង្គបធានាចរិយាង្គតិបាលង្គេមិរវេជ្ជយង្គសបញ្ញត្តញ្ញាណបដិវេធញ្ញវេលោកន្តរដ្ឋមេទេសាបេបេមេពុទ្ធគណេអាវញ្ចេធ្វាវេសាលយាតេសុបាការន្តរេសតេយាមរេតੰបរាតੰករន្តោអាយាស្មាអនន្តាទេរវិយាការញ្ញចន្តੰឧបាទបេធ្វាយើងទាំងឡាយតੰចិនប្រកបដោយសេចក្តីករណាចំពោះសត្វទាំងឡាយដោយជាព្រះអនន្តទេដ៏មានអាយុដែលលោកពិចារណានៅព្រះពុទ្ធគុណទាំងឡាយនេះក្រំទាំងអរបស់ព្រះតថាគតចាប់ព្រមអំពីសេចក្តីព្រមតាំងប្រាថ្នាជាព្រះពុទ្ធមកបារមីដល់មកបបារមីដល់បរមន្តបារមីដល់មហាបរិច្ចាព្រមចរិយាបៃកិរិយាយាងចកានគណៃព្រះមេត្តាក្នុងបញ្ចមភពកិរិយាប្រសងកិរិយាយាងចាញ់សាងអភិណេសក្រមកិរិយាបំពេញនៅតាំងខរកិរិយាកិរិយាចាញ់មេកិរិយាត្រាដឹងនៅសាបញ្ញត្តញ្ញាណលពតិបាលังលោកន្តរដ្ឋ9ហើយព្រះអានន្ទថេសតនៅព្រះបរិណ្ឌអរិយត្រៃមានយាម៣ក្នុងខាងក្នុងកំពែងទាំងឡាយ៣ជាន់នៃក្រុងវេសាលីកោរេសតសហសេសចាងក្រវាលេសទេវតាយាសានំបរិកណ្ហន្តយានចវេសាលយំពរេរកិមនោសតំភេខសំភូតន្តវិធំបយង្ខបមន្តរធិបេសិបរតន្តំភណំមហេទេវតាទាំងឡាយក្នុងចាងតោចាងក្រវាតែងទទួលយកនៅអាជ្ញានៃព្រះបរិណ្ឌឯណាមយ៉ាងទៀនព្រះបរិណ្ឌឯណាយ៉ាងផ្សេងបីប្រការដែលកើតអំពីរោគនិងអមនោនិងទុរភៈគឺគ្រាអំណរក្នុងក្រុងវេសាលីឲ្យអន្តរធានបានទៅ
ទេវតាទាំងឡាយយើងសតឥឡូវនេះនៅព្រះ